បងប្អូនខ្ញុំមកប្រាប់បងប្អូនពីលបឿនម៉ាស៊ីនផុងហើយម៉ាស៊ីនផុងម៉ាក់នេះគឺលបឿនរបស់វាខ្ពស់ដល់7000បងប្អូនបើយើងចង់បើកលបឿនវាខាងក្រៅគឺយើងចុចនៅអក្សរ M1 មកតោះមកវាចេញ P1 បែបហ្នឹងយើងចុចឡើងសញ្ញាព្រួយហ្នឹងមកបាទវាចេញបែបនេះគឺលបឿនតាំង4000អញ្ចឹងយើងអាចតម្លើងវាបានរហូតដល់7000បងប្អូនយើងចុចសញ្ញាបូកតម្លើងវាមកបាទតម្លើងដល់7000មកលបឿនរបស់វាដល់7000បន្ទាប់មកគឺយើងសេវកន្លែងសញ្ញាព្រួយបងប្អូនហើយបើសិនជាបងប្អូនបាទចង់តាំងលបឿនខាងក្នុងគឺយើងចុចបាទដោយដៃចំប្រាំចុច2ជាប់មកហើយបន្ទាប់មកយើងចុចបើកភ្លើងបើយើងបើកភ្លើងវាចេញបែបនេះយើងឡើងយើងចុចថយវាមកដាក់លេខ41បងប្អូនអាហ្នឹងលបឿនខាងក្នុងបងប្អូនហ្នឹងហើយអញ្ចឹងយើងដាក់លេខ41ហើយយើងចុចសញ្ញាព្រួយមកបាទសញ្ញាព្រួយបន្ទាប់មកគឺយើងបាទចុចបន្ថយលបឿនវាដាក់ធ្វើ4000បានណាបងប្អូនធ្វើ4000បានហើយ4000គឺលឿនពេកហើយបងប្អូនអញ្ចឹងយើងថយហើយយើងសេវវាមកបាទបន្ទាប់មកយើងបិទភ្លើងហើយយើងបើកវិញយើងចង់ដឹងមើលថាវាតេស្តជាប់អត់យើងចុចអក្សរ M មកបងប្អូនចុចអក្សរ M ហើយយើងតម្លើងវាសាកមើលតម្លើងលបឿនបាទតម្លើងលបឿន4000បាទបានតែ4000ទេបងប្អូនលើស4000គឺអត់បានទេលាក់លបឿន